សូមជូនសង្ខេបប្រវត្តិសាស្ត្រកម្ពុជាអត្ថបទនេះដកស្រង់ចេញពីគេហទំព័រ Wikipedia ដោយសារតែការអាក់ខាននៃការសិក្សាស្រាវជ្រាវពីបុរេប្រវត្តិរបស់ប្រទេសកម្ពុជាតើមិនមាននរណាម្នាក់បានដឹងឲ្យប្រកាសថាតាមប្រជាជនបានរស់នៅលើទឹកដីរបស់ខ្លួនតាំងពីពេលណាមកបើតាមផ្ទាំងសិលាស្ថិតក្នុងរូងភ្នំនៃភាគខាងជើងនៃប្រទេសកម្ពុជាបានឲ្យដឹងថាមនុស្សដែលបានប្រើប្រាស់ដុំថ្មធ្វើជាឧបករណ៍បានរស់នៅក្នុងរូងភ្នំតាំងពីដើមសតវត្សទី4000មុនសិស្សគ្រិស្តសករាជហើយដំណាំស្រូវត្រូវបានដាំដុះនៅលើទឹកដីកម្ពុជាតាំងតែពីមុនសតវត្សទី1នៃពុទ្ធសករាជមកម្ល៉េះប្រជាជនកម្ពុជាដំបូងហាក់ជាបានមករស់នៅទីនេះមុនកាលបរិច្ឆេទខាងលើតែទៀតហើយប្រហែលជានៃទឹកដីខ្លួនមកពីភាគខាងជើងទោះបីជាពំបានដឹងពីភាសានិយាយនិងជីវិតរស់នៅរបស់ពួកគេក៏ដោយនៅដើមសតវត្សទី1នៃពុទ្ធសករាជពួកអ្នកជំនាញជនជាតិចិនក៏បានចាប់ផ្ដើមសរសេរអំពីវត្តមានអាណាចក្រមួយក្នុងប្រទេសកម្ពុជាដែលស្ថិតនៅលើឆ្នេរនិងនៅឆ្ងាយពីមាត់សមុទ្រអាណាចក្រនេះមានលក្ខណៈពាក់ព័ន្ធរួចទៅហើយជាមួយនឹងវប្បធម៌ឥណ្ឌាដែលបានផ្ដល់នូវអក្សរក្រមទម្រង់សិល្បៈរចនាបថនៃស្ថាបត្យកម្មសាសនាហិណ្ឌូនិងព្រះពុទ្ធនិងប្រព័ន្ធនៃការបែងចែកថ្នាក់បើតាមជំនឿអ្នកស្រុកវិញថាលក្ខណៈសំខាន់នៃព្រលឹងវិញ្ញាណក្ខន្ធបុព្វបុរសគឺមានការពាក់ព័ន្ធឬលាយឡំជាមួយនឹងសាសនាឥណ្ឌាហើយវាពិតជាបានបន្សល់ទុកនូវឥទ្ធិពលរបស់ខ្លួនរហូតមកទល់សព្វថ្ងៃនេះវប្បធម៌អរិយធម៌របស់ប្រទេសកម្ពុជានាសម័យបច្ចុប្បន្ននេះមានឫសគល់តាំងពីសតវត្សទី1រហូតដល់សតវត្សទី6មកម្លេះដែលពេលនេះត្រូវបានគេហៅថាសម័យហ្វូណនជាសម័យមួយដែលមានភាពចំណាស់ជាងគេក្នុងអាស៊ីអាគ្នេយ៍ជាងនេះចាប់តាំងពីនោះហើយគឺជាពេលនៃការវិវត្តភាសាខ្មែរដែលជាផ្នែកមួយនៃអម្បូរមូលខ្មែរហើយមានលាយជាមួយនឹងភាសាបាលីសំស្ក្រឹតជាឧទាហរណ៍ពួកប្រវត្តិវិទូបានកត់សម្គាល់ថាប្រជាជនកម្ពុជាមានលក្ខណៈខុសប្លែកពីប្រទេសជិតខាងដោយសារសម្លៀកបំពាក់ដូចជាការប្រើប្រាស់ក្រមាជោកមកជូតក្បាលជំនួសឲ្យការពាក់មួកជាដើមសម័យហ្វូណនត្រូវបានត្រួសត្រាយផ្លូវខ្មែរឲ្យបានឈានឆ្ពោះទៅរកអាណាចក្រអង្គរជាមួយនឹងការកាន់កាប់អំណាចដោយព្រះបាទជ័យវរ្ម័នទី2ក្នុងឆ្នាំ802 600ឆ្នាំបន្ទាប់បានបង្ហាញឲ្យឃើញពីឥទ្ធិពលដ៏ខ្លាំងក្លានៃអាណាចក្រខ្មែរដែលពេលនោះទីដីលាតសន្ធឹងយ៉ាងធំធេងក្នុងភូមិភាគអាស៊ីអាគ្នេយ៍ដែលមានព្រំដែនជាប់នឹងប្រទេសភូមាភាគខាងកើតជាប់នឹងសមុទ្រចិនខាងត្បូងរីឯភាគខាងជើងជាប់នឹងប្រទេសឡាវព្រះមហាក្សត្រនាអំឡុងពេលដែលបានកសាងប្រាសាទអូរ៉ាន់ជាច្រើនមានដូចជាប្រាសាទអង្គរវត្តដែលជាអច្ឆរិយៈលេខ1នៅលើពិភពលោកព្រះមហាក្សត្រដែលបានសម្រេចបាននៃជោគជ័យដ៏ធំធេងអស្ចារ្យនេះរួមមានព្រះបាទជ័យវរ្ម័នទី2ព្រះបាទឥន្ទ្រវរ្ម័នទី1ព្រះបាទសូរ្យវរ្ម័នទី2និងព្រះបាទជ័យវរ្ម័នទី7រួមទាំងការបង្កើតនូវស្នាដៃឯកវិស្វកម្មបែបបុរាណដូចជាប្រព័ន្ធធារាសាស្ត្រដ៏មានអត្ថប្រយោជន៍បំផុតតែក្នុងនោះ
មានបារាយណ៍បឹងដ៏ធំមួយដែលបង្កើតឡើងដោយមនុស្សនិងប្រជិះដែលអាចផ្ដល់ដល់ប្រជាជននូវលទ្ធភាពធ្វើស្រែបាន3ដងក្នុងមួយឆ្នាំហើយជាងនេះទៀតសោតផ្នែកខ្លះនៃប្រព័ន្ធនេះត្រូវបានជិកមកប្រព្រឹត្តរហូតមកដល់សប្តាហ៍ថ្ងៃទៀតផងអត្ថបទដែលរៀបរាប់អំពីប្រវត្តិសង្ខេបប្រវត្តិសាស្ត្រនៃកម្ពុជានៅពេលនេះសូមបញ្ចប់តែត្រឹមប៉ុណ្ណេះសូមអភ័យទោសរាល់កំហុសកុហកសម្រាប់ការផ្ដោះជូននៃអត្ថបទមួយនេះក្នុងការអានជូនមានពាក្យបិទឆ្កោមឆ្កោមក៏សូមអធិស្ឋានដោយសេចក្តីអនុគ្រោះនេះខ្ញុំនឹងខិតខំស្រាវជ្រាវរីរកនៅឯកសារផ្សេងៗដែលទាក់ទងទៅនឹងប្រវត្តិសាស្ត្រកម្ពុជាដើម្បីយកមកជម្រាបជូនទៅដល់អស់លោកអ្នក